កូនចៅសិស្សគុណដែលកើតនៅឆ្នាំជូតសូមឲ្យលោកអ្នកដាក់លេខសំណាង117ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ117លេខ117គឺជាលេខលៀបគឺជាលេខជ័យគឺជាលេខសំណាងសម្រាប់បងប្អូនកូនចៅហើយអឺពណ៌សំណាងគឺមានពីរពណ៌គឺពណ៌ប្រផេះហើយនិងពណ៌ស្វាយកូនចៅទាំងអស់ជាទីមេត្រី កូនចៅទាំងអស់ជាទីគោរពឆ្នាំមកបាទឆ្នាំជូតគឺជាឆ្នាំមួយដែលមានរាសីខ្ពស់កប់ពពកនៅក្នុងរយៈពេលកន្លះខែចុងខែកញ្ញានេះបានន័យថាកិច្ចការងារលក់ដូររកស៊ីកិច្ចការងាររកទទួលទានឬមួយក៏មុខចំនួនជួញដូរអ្វីអ្វីគ្រប់យ៉ាងដែលលោកអ្នកកើតឆ្នាំជូតនោះគឺនឹងទទួលបាននៅភាពសមប្រកប បាននៅល្អប្រសើរមានលៀបមានជ័យហូរចូល មានលុយហូរចូលណាការងារដែលរាំងស្ទះការងារដែលមិនសូវល្អការងារដែលរអាក់រអួលវាប្រែទៅជាល្អប្រសើរវាប្រែទៅជារលូនវាប្រែទៅជាជោគជ័យវាប្រែទៅជារីករាយការងារដែលយើងគិតថាវាមិនល្អហើយការងារយើងគិតថាវាមិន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 គប់ចិត្តហើយមិនសមហើយប៉ុន្តែវាប្រែទៅជាសមវិញហើយអ្វីដែលប្រហែលថ្ងៃនេះគឺមានលៀបមានជ័យខ្លាំងមែនទែនសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតនឹងខ្ញុំចង់ជំរាបជូនថាការងារដែលរាំងស្ទះគឺវាមិនរាំងស្ទះទៀតទេលុយកាក់ដែលបានបាត់បង់ទៅឲ្យគេខ្ចីឲ្យគេជំពាក់វាក៏អាចបានទទួលមកវិញដែរបានទទួលមកវិញបានន័យថាគេសងលុយបានន័យថាគេសងកាក់យើងមកវិញទាំងតែយើងនេះវាអស់សង្ឃឹមហើយណាបាទវាអស់សង្ឃឹមហើយថាយើងអត់បានត្រឡប់លុយនឹងមកវិញទេប៉ុន្តែជាចុងក្រោយស្រាប់តែគេយកលុយមកសងយើងអញ្ចឹងអឺអ្វីដែលសំខាន់អ្វីដែលល្អគឺលោកអ្នកដែលកើតឆ្នាំជូតនឹងនឹងមានលៀបនឹងមានសំណាងណានឹងមានការជោគជ័យហើយបើនិយាយអំពីការធ្វើដំណើរទៅទីជិតទីឆ្ងាយធ្វើដំណើរទៅទីណាក៏ដោយសម្រាប់លោកអ្នកកើតឆ្នាំជូតគឺមានសុវត្ថិភាពសុខសុវត្ថិភាពណាស់ទាំងទៅទាំងមកអត់មានអីដែលជាការរាំងស្ទះហើយអត់មានអីដែលជាការមិនល្អប្រសើរដែរសម្រាប់លោកអ្នកកូនចៅសិស្សគុណដែលកើតនៅឆ្នាំជូតបញ្ហាសុខភាពឥឡូវនេះអ្នកកើតឆ្នាំជូតវារៀងឈឺបន្តិចបន្តួចមែនណាប៉ុន្តែឈឺមិនឈឺច្រើនទេឈឺតិចតួចទេប៉ុន្តែពីមុខទៅថ្ងៃ17ទៅគឺมันមានការឈឺគ្រុនអីទេ គឺល្អប្រសើរហើយគឺជោគជ័យហើយសុខភាពយើងល្អហើយយើងឈឺច្រើនយើងប្រែមកឈឺតិចយើងឈឺតិចប្រែជាមិនឈឺសោះសុខភាពល្អប្រសើរយើងរឹងមាំហើយបើយើងនិយាយអំពីបញ្ហាស្នេហាវិញសម្រាប់លោកអ្នកដែលជាគូសកលស្វាមីភរិយាអីនឹងទៀតសោតលោកគ្រូចង់ជំរាបជូនថាយើងកាន់តែផ្អែមល្ហែមយើងកាន់តែស្អិតល្មួតជាមួយគ្នាណាបាទយើងកាន់តែផ្អែមល្ហែមយើងកាន់តែស្អិតល្មួតជាមួយគ្នាអ្វីដែលសំខាន់អ្វីដែលយើងចង់ជំរាបជូននោះគឺថាស្នេហាស្អិតល្មួតស្នេហាប្រៀបបានដូចជាទឹកអប់បំពង់ខ្ចីអញ្ចឹងបើទោះបីជាយើងស្រឡាញ់គ្នាយូរមកហើយក៏ដោយបើទោះបីជាយើងរស់នៅជាមួយគ្នាជាប្តីប្រពន្ធនឹងវាយូរឆ្នាំមកហើយប៉ុន្តែសេចក្តីស្នេហារបស់យើងវាកាន់តែផ្អែមល្ហែមដូចថ្មោងថ្មីយ៉ាងដូចនេះដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតរាសីរបស់លោកអ្នកប្រពៃថ្លៃថ្នាល្អណាស់កន្លះខែចុងក្រោយនេះលោកអ្នកនឹងមានលៀបលោកអ្នកនឹងមានជ័យលោកអ្នកនឹងប្រាថ្នានៅកិច្ចការអីគឺបានដូចបំណងប៉ងប្រាថ្នាហើយអ្វីដែលរឹតតែសំខាន់នោះគឺយើងជោគជ័យនៅក្នុងជីវិតយើងហេងហេងនៅក្នុងជីវិតរបស់យើងហើយអ្វីដែលជាទំនាយបានទាយប្រាប់សូមកូនចៅយកទៅគិតយកទៅធ្វើហើយរីករាយត្រេកអរនៅក្នុងចិត្តហើយទទួលយកនៅលៀបនៅជ័យនេះហាមគំនិតគិតអន្ទះសាកាលណាតែគិតអន្ទះសាអានឹងអត់បានទេណាប៉ុន្តែយើងយើងប្រកាន់នៅធម៌សុចរិតផងយើងប្រកាន់នៅធម៌សុចរិតផងណាប្រកាន់នៅធម៌សុចរិតផងណាប្រយ័ត្នតែថាលៀបហើយយើងធ្វើនៅអំពើជាអកុសលប្រយ័ត្នតែថាលៀបហើយយើងធ្វើអំពើមិនល្អអា អានឹងវាទៅស្រុកហើយណាអត់មានអ្នកណាមកជួយយើងបានទេសូម្បីតែអីសីទេវតាក៏មិនជួយយើងដែរពីព្រោះថាគេមិនជួយបុគ្គលដែលមិនល្អទេ គេជួយតែបុគ្គលដែលមានភាពល្អប្រសើរគឺជួយតែបុគ្គលណាដែលកាន់នៅសុចរិតយុត្តិធម៌ហើយបើយើងប្រព្រឹត្តនៅអំពើមិនល្អយើងប្រព្រឹត្តនៅរឿងដែលមិនគប្បីសង្គមស្អប់ខ្ពើមនោះគឺគេមិនជួយទេណាអញ្ចឹងជំរាបឲ្យនិយាយគ្នាឲ្យថាជួយតែអ្នកធ្វើនៅសច្ចធម៌ទេហើយបើអ្នកមិនសច្ចធម៌អានឹងលោកអត់ជួយទេណាបងប្អូនណាអញ្ចឹងខ្ញុំសូមជំរាបជូនដល់កូនចៅសិស្សគុណទាំងអស់គ្នាឲ្យបានជ្រាបថាលោកអ្នកដែលកើតនៅឆ្នាំជូតគឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង7ដែលមានលៀបដែលមានជ័យដែលមានសេចក្តីសុខដែលមានសេចក្តីចម្រើនដែលហេងនៅក្នុងរយៈពេលកន្លះខែចុងក្រោយនេះណាបាទគឺមានលៀបមានជ័យគឺហេងហើយគឺសុខចម្រើនហើយរកទទួលទានមានបានហើយជោគជ័យហើយណាកូនចៅណាអញ្ចឹងគិតរឿងល្អឲ្យបានច្រើនណាមាត់កុំស៊ីអំបិលប្រហុកប្រាប់ឲ្យហើយណាមាត់កុំស៊ីអំបិលប្រហុកណាអញ្ចឹងជូនពរឲ្យជោគជ័យជូនពរឲ្យរីកចម្រើនទាំងអស់គ្នាហេងហេងទាំងអស់គ្នាអ្នកកើតឆ្នាំជូត comment លេខ117 share វីដេអូលោកគ្រូមហាជុំដាក់លេខ117ណាលោកអ្នកនឹងជោគជ័យលោកអ្នកនឹងមានលៀបលោកអ្នកនឹងមានជ័យណាបាទហេងហេងនៅក្នុងជីវិតរបស់លោកអ្នកឯណាកូនចៅណាបាទអញ្ចឹងបន្ទាប់មកទៀតឆ្នាំបន្ទាប់ទី2ដែលជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង7នោះឆ្នាំបន្ទាប់គឺឆ្នាំខាលឆ្នាំខាលគឺរាសីរបស់លោកអ្នកឡើងខ្ពស់នៅពាក់កណ្ដាលខែកញ្ញានេះដូចគ្នាហើយអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលសូមឲ្យលោកអ្នក comment លេខសំណាងគឺលេខ629គឺលេខ629ពណ៌សំណាងគឺមានពណ៌លឿងហើយនិងពណ៌សលោកអ្នកដែលកើតឆ្នាំខាលឆ្នាំខាលគឺជាឆ្នាំមួយក្នុងចំណោមឆ្នាំបាទក្នុងចំណោមឆ្នាំទាំង5 7ណាឆ្នាំខាលគឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង7ដែលមានលៀបដែលមានជ័យដែលមានសេចក្តីសុខហេងហេងចូលមកនៅក្នុងជីវិតអញ្ចឹងឆ្នាំខាលគឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង7លោកអ្នកដែលកើតឆ្នាំខាលសូម comment លេខ629ពណ៌សំណាងឆ្នាំខាលពណ៌លឿងនិងពណ៌សកូនចៅប្រុសស្រីដែលកើតនៅឆ្នាំខាលគឺលោកអ្នកសូម comment លេខ629 share វីដេអូលោកគ្រូមហាជុំដាក់លេខ629អញ្ចឹងលោកគ្រូចង់ជម្រាបជូនថា ឆ្នាំខាលនៅក្នុងរយៈពេលកន្លះខែដើមចុងខែកញ្ញា ឆ្នាំ2022នេះរាសីរបស់លោកអ្នកគឺខ្ពស់ខ្លាំងខ្ពស់ខ្លាំងរីករាយខ្លាំងជោគជ័យខ្លាំងការងារលក់ដូររកស៊ីការងារប្រកបអាជីវកម្មមុខជំនួញជួញដូរឬឬក៏រឿងរ៉ាវផ្សេងផ្សេងដែលយើងកំពុងតែទន្ទឹងរង់ចាំលទ្ធផល គឺការចរចាផ្សេងផ្សេងទៀតនឹងរមែងទទួលបានភាពសមប្រកបហើយក៏ល្អប្រសើរហើយក៏ជោគជ័យនៅក្នុងជីវិតរបស់អស់លោកអ្នកអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាល ការងារដែលរាំងស្ទះក៏ប្រែជាមានភាពល្អប្រសើរហើយក៏មានដំណោះស្រាយការងារដែលមិនសូវល្អប្រែមកคล้ายទៅជាល្អការងារដែលយើងគិតថាវាជារឿងមួយដែលយើងមិនពេញចិត្តហើយយើងចេះតែធ្វើធ្វើទៅក៏វាប្រែមកបានលៀបបានជ័យដែរណាហើយអ្វីដែលយើងរាំងស្ទះនៅឥឡូវនេះដើមខែ9នេះក៏នឹងប្រែមកคล้ายទៅជាល្អដែរហើយក៏ប្រែមកជោគជ័យដែរអ្វីដែលសំខាន់អ្វីដែលល្អអ្វីដែលរីករាយអ្វីដែលប្រសើរគឺលោកអ្នកដេកសង្ឃឹមហើយញញឹមទុកទទួលយកលៀបទទួលយកជ័យនៅក្នុងរយៈពេលកន្លះខែចុងក្រោយនេះលោកអ្នកឆ្នាំខាលណាពិតជាល្អពិតជាជោគជ័យពិតជារីករាយហើយពិតជាហេងហេងនៅក្នុងជីវិតរបស់លោកអ្នកអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលណាត្រៀមទៅគឺ លៀបជ័យគឺមកដល់ហើយល្អប្រសើរហើយរឿងដែលរាំងស្ទះក៏វាលែងស្ទះលែងរាំងដែរវាមកល្អវាមកជោគជ័យហើយវាមករីករាយហើយណាបងប្អូនណាបាទខ្ញុំចង់ជំរាបជូនអញ្ចឹងហើយអ្វីដែលរឹតតែសំខាន់ទៀតនោះលោកអ្នកដែលកើតនៅឆ្នាំខាលនេះបំណងប្រាថ្នាណាចង់លក់ដូរបញ្ចេញអីមួយក៏រមែងទទួលបាននៅគេហៅថាភាពល្អប្រសើរដែរណារឿងដែលរាំងស្ទះទាំងឡាយហ្នឹងក៏ប្រែក្លាយទៅជាមានដំណោះស្រាយយើងអាចដោះស្រាយចេញបានអញ្ចឹងត្រឡប់មកវិញលោកអ្នកល្អប្រសើរហើយការធ្វើដំណើរទៅទីចិត្តទីឆ្ងាយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលក៏ជោគជ័យក៏រីកចម្រើនក៏សំប្រកបក៏សុវត្ថិភាពទាំងទៅទាំងមកអត់មានអីដែលជាការមួយដែលធ្វើឲ្យយើងពិបាកចិត្តធ្វើឲ្យយើងព្រួយបារម្ភនោះទេអញ្ចឹងខែភ្ជុំនេះអ្នកកើតឆ្នាំខាលគឺសប្បាយចិត្តរីករាយដើរទៅណាលែងអីហើយសុខភាពក៏ល្អដែរអត់មានឈឺគ្រុនអីទេបើឈឺហើយក៏ជាវិញដែរបើឈឺខ្លាំងក៏វាប្រែមកឈឺតិចដែរពីឈឺតិចប្រែមកមិនឈឺសោះណាបាទសេចក្តីស្នេហាលោកអ្នកដែលកើតនៅឆ្នាំខាលគឺមានភាពផ្អែមល្ហែមស្អិតល្មួតស្រឡាញ់គ្នាហើយក៏ជោគជ័យជាមួយគ្នាទៅវិញទៅមកដែរណាបាទអញ្ចឹងលោកអ្នកមានលៀបលោកអ្នកមានជ័យលោកអ្នកហេងហេងនៅក្នុងជីវិតណាទាំងសេចក្តីស្នេហាទាំងការរស់នៅការលក់ដូររកស៊ីទាំងសុខភាពត្រឡប់មកវិញលោកអ្នកដែលកើតឆ្នាំខាលសូមឲ្យលោកអ្នក comment លេខ629 share វីដេអូលោកគ្រូមហាជុំដាក់លេខ629នោះលោកអ្នកជោគជ័យនោះលោកអ្នករីកចម្រើននោះលោកអ្នកនឹងសំប្រកបការងារអ្វីអ្វីគ្រប់យ៉ាងគឺលោកអ្នកពិតជាល្អណាស់បាទអញ្ចឹងមិញនេះចង់ជំរាបជូនថាឆ្នាំខាលលេខសំណាង629ពណ៌សំណាងគឺមានពីរពណ៌ណាបងប្អូនបានដឹងហើយពណ៌សំណាងមិញបានជំរាបជូនហើយអញ្ចឹងបងប្អូនប្រើទៅពណ៌សំណាងគឺមានពណ៌លឿងនិងពណ៌សណាបាទឥឡូវបញ្ចប់ត្រឹមប៉ុណ្្នឹងបន្តមកឆ្នាំបន្តទៀតឆ្នាំបន្តទៀតគឺកូនចៅដែលកើតឆ្នាំរោងឆ្នាំរោងក៏ជាឆ្នាំមួយដែលបាទដែលជាឆ្នាំមួយឆ្នាំរោងគឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង7ដែលមានលៀបដែលវាមានជ័យដែលវាមានសុខដែលវាមានចម្រើននៅក្នុងរយៈពេលកន្លះខែចុងក្រោយនេះណាបាទកន្លះខែចុងក្រោយនេះលោកអ្នកដែលកើតឆ្នាំរោងនេះក៏មានលៀបមានជ័យដែរណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងសូមឲ្យលោកអ្នក comment លេខ752 752សម្រាប់អ្នកកើតឆ្នាំរោងគឺជាលេខលៀបគឺជាលេខជ័យណាអញ្ចឹងលោកអ្នក comment 752 share វីដេអូលោកគ្រូមហាជុំដាក់លេខ752ចំណែកឯពណ៌សំណាងគឺមានពីរពណ៌ដូចគ្នាមានពណ៌ទឹកមាសហើយនិងពណ៌បាទពណ៌ទឹកមាសហើយនិងពណ៌ក្រហមបាទមានពីរពណ៌ណាកូនចៅសិស្សគុណណាបាទកូនចៅសិស្សគុណគឺពណ៌ទឹកមាសនិងពណ៌ក្រហមហើយលេខសំណាង752អញ្ចឹងកូនចៅដែលកើតនៅឆ្នាំរោងសូមឲ្យកូនចៅទាំងអស់ comment លេខ752 share វីដេអូលោកគ្រូមហាជុំដាក់លេខ752ឆ្នាំរោងបាទគឺមានលៀបឆ្នាំរោងគឺមានជ័យឆ្នាំរោងគឺបានសុខឆ្នាំរោងគឺបានចម្រើនអញ្ចឹងឆ្នាំរោងរយៈពេលរយៈពេលកន្លះខែចុងក្រោយនេះលោកអ្នកមានលៀបចូលហើយបាទលៀបចូលលៀបអីគឺលុយណាមានលុយចូលហើយហេងហេងហើយជីវិតរបស់លោកអ្នកពោពេញទៅដោយភាពផ្អែមល្ហែមពោពេញទៅដោយសុភមង្គលមានលៀបចូលមានលុយចូលហេងហេងណាកូនចៅណាបាទអញ្ចឹងការងារលក់ដូររកស៊ីការងារប្រកបអាជីវកម្មផ្សេងផ្សេងការងារអ្វីក៏ដោយគឺបានន័យថាសំប្រកបបានន័យថារីករាយបានន័យថាជោគជ័យអញ្ចឹងរោងគឺមានលៀបរោងគឺមានជ័យហើយហេងហេងចូលមកនៅក្នុងជីវិតរបស់យើងទៀតរយៈពេលកន្លះខែចុងក្រោយនេះលោកអ្នកដែលធ្លាប់តែរាំងស្ទះដែលធ្លាប់តែធ្វើកិច្ចការអីមិនសូវល្អមិនសូវជោគជ័យប្រែមកជាជោគជ័យប្រែមកជាល្អប្រសើរប្រែមកជារីករាយប្រែមកជាល្អអញ្ចឹងរឿងរ៉ាវផ្សេងផ្សេងដទៃទៀតការជួញដូរមុខចំនួនជួញដូរលក់មិនសូវដាច់ទេឥឡូវនេះក៏ប្រែជាលក់ដាច់ល្អជោគជ័យមកវិញ មិនសូវសំប្រកបទេឥឡូវនេះក៏ប្រែជាមកសំប្រកបមកវិញមិនសូវជាជោគជ័យទេធ្វើអីឥឡូវនេះក៏ជោគជ័យមកវិញជំនួញជួញដូរណាចរចាទៅគេយូរហើយគេមិនទាន់ឲ្យចម្លើយគេមិនទាន់ឲ្យដំណឹងរយៈពេលកន្លះខែនេះគេឲ្យចម្លើយគេឲ្យដំណឹងធ្វើឲ្យយើងវាកាន់តែរីកចម្រើនធ្វើឲ្យយើងវាកាន់តែជោគជ័យធ្វើឲ្យយើងវាកាន់តែហេងហេងនៅក្នុងជីវិតរបស់យើងណាបាទអ្នកដែលធ្វើការមន្ត្រីរាជការអ្នកដែលធ្វើការឯកជនបុគ្គលិកក្រុមហ៊ុនបុគ្គលិកធនាគារបុគ្គលិកអាកាសចរស៊ីវិលអីអីចឹងឡើងឋានៈឡើងបុណ្យស័ក្តិឡើងតួនាទីអ្នករកស៊ីជំនួញចេះតែខាតឥឡូវប្រែមកជាចំណេញណាលុយចេះតែរាំងស្ទះឥឡូវនេះប្រែក្លាយទៅជាល្អប្រែក្លាយទៅជាជោគជ័យប្រែក្លាយទៅជារីករាយលែងរាំងស្ទះរបស់ដែលចង់លក់របស់ដែលចង់បញ្ចេញលក់អត់ចេញលក់អត់តាន់បានក៏ប្រែជាលក់បានប្រែជាលក់ចេញណាអញ្ចឹងពងឲ្យស្ទះលុយចង់ដាច់ខ្យល់ហើយអញ្ចឹងត្រូវលក់អីមួយគឺលក់បានណាហើយយកលុយមកដោះស្រាយបានពង្រីកមុខរបរថែមរកស៊ីកាន់តែមានរកស៊ីកាន់តែបានរកស៊ីកាន់តែជោគជ័យរកស៊ីកាន់តែរីកចម្រើននៅក្នុងជីវិតអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងគឺប្រពៃណាស់ព្រះអង្គហើយថ្លៃថ្លាណាស់បាទថ្លៃថ្លាណាស់ជោគជ័យណាស់អញ្ចឹងអ្វីអ្វីក៏សំប្រកបអ្វីអ្វីក៏ល្អប្រសើរដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងហើយបើនិយាយពីការធ្វើដំណើរទៅទីជិតទីឆ្ងាយទៀតសោតគ្រូមហាជុំចង់ជំរាបជូនថាលោកអ្នកដែលកើតនៅឆ្នាំរោងហ្នឹងគឺសំប្រកបណាស់ធ្វើដំណើរណាទីជិតទីឆ្ងាយទីណាក៏ដោយគឺមានលៀបគឺមានជ័យហើយសុវត្ថិភាពណាធ្វើដំណើរមិនថាតែការដើរលេងទេសូម្បីតែការទៅលក់ដូររកស៊ីការទៅវិចលុយការទៅអីហ្នឹងក៏សំប្រកបក៏ជោគជ័យមកដែរណាបាទអញ្ចឹងរីករាយអញ្ចឹងហេងហេងហើយនៅក្នុងជីវិតរបស់លោកអ្នកហ្នឹងបាទសំប្រកបរីករាយជោគជ័យហេងហេងអញ្ចឹងយើងធ្វើអីក៏យើងបានប្រសើរយើងធ្វើអីក៏យើងបានជោគជ័យដែរអញ្ចឹងអ្វីអ្វីដែលជាការសំខាន់នោះគឺយើងនឹងទទួលបានលៀបទទួលបានជ័យណាបាទសុខភាពយើងក៏ល្អប្រសើរអ្វីក៏ល្អដែរបាទអញ្ចឹងគឺថាល្អណាស់ល្អគ្រប់យ៉ាងទាំងអស់ណាអត់មានអីដែលជាការរាំងស្ទះទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងនិយាយអំពីអឺបញ្ហាស្នេហាវិញគឺស្រឡាញ់គ្នាផ្អែមល្ហែមមួយគ្នាលោកល្អូនមួយគ្នាអ្នកដែលសង្សារបែកចិត្តអ្នកដែលឆ្លោះគ្នាប្តីប្រពន្ធត្រូវរើគ្នាវិញណាស្អែកអីហ្នឹងត្រូវគ្នាបដើបដើហើយជោគជ័យហើយអ្នកដែលមិនទាន់មានគូក៏ចាប់ផ្ដើមរកគូឃើញដែរសម្លឹងលិចសម្លឹងកើតទៅក៏ឃើញមកវិញដែរអញ្ចឹងអ្វីអ្វីទាំងអស់គឺល្អអ្វីអ្វីទាំងអស់គឺជោគជ័យអ្វីអ្វីទាំងអស់គឺរីករាយអ្វីអ្វីទាំងអស់គឺហេងហេងអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតនៅឆ្នាំរោងលេខសំណាងគឺលេខ752ពណ៌សំណាងគឺពណ៌ទឹកមាសហើយនិងពណ៌ក្រហមអញ្ចឹងលោកអ្នកជោគជ័យលោកអ្នករីកចម្រើនលោកអ្នកហេងនៅក្នុងជីវិតណាស់បាទសំប្រកបធ្វើអីក៏បានដែរធ្វើអីក៏ជោគជ័យដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងសូម comment លេខសំណាង752ពណ៌សំណាងទឹកមាសហើយនិងពណ៌ក្រហមណាជូនពរឲ្យជោគជ័យជូនពរឲ្យរីកចម្រើនជូនពរឲ្យសំប្រកបជូនពរឲ្យល្អអ្នកកើតឆ្នាំរោងជោគជ័យអ្នកកើតឆ្នាំរោងមានលៀបអ្នកកើតឆ្នាំរោងមានលុយអ្នកកើតឆ្នាំរោងមានសុខភាពល្អអ្នកកើតឆ្នាំរោងមានសុវត្ថិភាពអញ្ចឹងចង់បានសុវត្ថិភាពចង់បានមានលុយចង់បានមានកាក់មានបុណ្យស័ក្តិមានឋានៈមានតួនាទីកុំភ្លេច comment លេខសំណាង752ហើយដាក់ពណ៌សំណាងទឹកមាសក្រហម share វីដេអូគ្រូមហាជុំដាក់លេខ752ដូចគ្នាអញ្ចឹងយើងជោគជ័យយើងរីករាយយើងល្អទាំងអស់គ្នាណាបងប្អូនណាបាទបន្ទាប់មកទៀតកូនចៅដែលកើតនៅឆ្នាំបន្ទាប់មកទៀតគឺឆ្នាំមមីឆ្នាំមមីក៏ជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង7ដែរគឺមមីក៏នឹងនាំលៀបមមីក៏នឹងនាំជ័យមមីក៏នឹងនាំនៅសេចក្តីសុខសេចក្តីចម្រើនជូនដល់កូនចៅលោកអ្នកដែលកើតឆ្នាំមមីផងដែរអញ្ចឹងឆ្នាំមមីសូមលោកអ្នក comment លេខ912ឆ្នាំមមីសូមឲ្យលោកអ្នក comment លេខ912ចំណែកឯពណ៌សំណាងលោកអ្នកដែលកើតឆ្នាំមមីគឺពណ៌ផ្ទៃមេឃបាទគឺពណ៌ផ្ទៃមេឃហើយនឹងពណ៌ទឹកប្រាក់ ពណ៌ផ្ទៃមេឃនិងពណ៌ទឹកប្រាក់លោកអ្នកដែលកើតឆ្នាំមមីណាបាទមមីលេខសំណាង912ពណ៌សំណាងពណ៌ផ្ទៃមេឃហើយនិងពណ៌ទឹកប្រាក់អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីលោកអ្នកកុំភ្លេច comment លេខសំណាងមួយទៅគឺលេខ912ចំណែកឯពណ៌សំណាងគឺពណ៌ផ្ទៃមេឃនិងពណ៌ទឹកប្រាក់លោកអ្នកដែលកើតឆ្នាំមមីរយៈពេលកន្លះខែចុងឆ្នាំអសំទោសកន្លះខែកញ្ញានេះបានន័យថាពីឥឡូវនេះរហូតដល់ដាច់ខែកញ្ញាគឺលោកអ្នកមានលៀបលោកអ្នកមានជ័យលោកអ្នកជោគជ័យលោកអ្នករីករាយលោកអ្នកប្រាថ្នានៅកិច្ចការអីគឺលោកអ្នកសំប្រកបណាបាទសំប្រកបជោគជ័យរីកចម្រើនហេងហេងការងារអ្វីក៏ដោយគឺប្រព្រឹត្តទៅដោយរលូនដំណើរទៅគឺជោគជ័យណាការងារដែលរាំងស្ទះក៏ប្រែទៅដោះស្រាយចេញហើយក៏មានលៀបហើយក៏មានជ័យហើយក៏ជោគជ័យនៅក្នុងជីវិតលោកអ្នកដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមីនឹងអញ្ចឹងមមីធ្លាប់តែរាំងស្ទះមមីធ្លាប់តែមិនសូវជាល្អប្រែមកคล้ายជាល្អណាមមីធ្លាប់តែមិនសូវជាសំប្រកបក៏ប្រែជាមកសំប្រកបឡើងវិញដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីនេះមានលៀបមានជ័យហេងហេងណាស់ជោគជ័យណាស់រីករាយណាស់បាទធ្វើអីក៏សំប្រកបធ្វើអីក៏រីករាយដែរនៅក្នុងរយៈពេលកន្លះខែចុងក្រោយនេះអញ្ចឹងលោកអ្នកមានលៀបលោកអ្នកមានជ័យលោកអ្នកសំប្រកបធ្វើអីក៏ល្អធ្វើអីក៏ប្រសើរធ្វើអីក៏រីកចម្រើនដែរហើយបើនិយាយអំពីការធ្វើដំណើរទៅទីជិតទីឆ្ងាយគឺលោកអ្នកក៏មានសុវត្ថិភាពទាំងទៅទាំងមកដែរអត់មានឈឺអត់មានគ្រុនហើយក៏អត់មានអឺជួបប្រទះនៅរឿងរ៉ាវគ្រោះថ្នាក់អីទេណាបាទសុខភាពក៏ល្អជោគជ័យអត់មានអីទេសំប្រកបល្អប្រសើរហើយបើនិយាយអំពីស្នេហានឹងវិរិទ្ធតែផ្អែមល្ហែមលឹះទឹកខ្មុំខែចែទៀតអញ្ចឹងអ្វីអ្វីក៏ល្អមមីជោគជ័យរកស៊ីមានបានតិចតិជុំសុខដុមរមនាសុខចម្រើនមានលុយមានកាក់មានឋានៈមានបុណ្យស័ក្តិមានប្រាក់ខែមានទូនីតិហូរចូលហើយបើនិយាយអំពីបញ្ហាផ្សេងផ្សេងទៀតមមីគឺល្អណាស់គឺជោគជ័យណាស់ចឹងលោកអ្នកចង់បានជោគជ័យចង់បានល្អចង់បានអីអីហ្នឹងគឺ comment លេខសំណាងទៅឆ្នាំមមីគឺលេខបាទ912ពណ៌សំណាងគឺពណ៌ផ្ទៃមេឃពណ៌សំណាងគឺពណ៌ទឹកប្រាក់ណាមមីទឹកទឹកប្រាក់ផ្ទៃមេឃជោគជ័យរីកចម្រើនឥឡូវនេះខ្ញុំសូមនិយាយបន្តិចកូនសិស្សចង់ដឹងអំពីរឿងក្រមួនស្នេហ៍ក្រមួនស្នេហ៍លោកគ្រូមហាជុំនេះបានលើកជំរាបជូនដល់កូនសិស្សគុណហើយក្រមួនស្នេហ៍នេះគឺផ្សំចេញអំពីក្រមួនស្នេហ៍និងបន្ទាលស្នេហ៍ប្រទាលស្នេហ៍108មុខក្រមួនស្នេហ៍ស័ក្តិសិទ្ធបូកផ្សំជាមួយនឹងមន្តអាគមគាថារបស់លោកគ្រូមហាជុំបានរៀនចេះចាំមកអឺក្រមួនស្នេហ៍ជាមួយនឹងមន្តអាគមគាថានិងប្រទាលស្នេហ៍108មុខដាក់លាយចូលគ្នាហើយដាក់ក្នុងត្រឡាប់នេះដើម្បីឲ្យកូនចៅសិស្សគុណជាវយកទៅប្រើប្រាស់ហើយមានប្រសិទ្ធភាពខ្លាំងណាស់កូនចៅក្រមួនស្នេហ៍ស័ក្តិសិទ្ធនេះសម្រាប់លោកអ្នកដែលមិនសូវត្រូវគ្នាជាមួយប្តីជាមួយប្រពន្ធណាប្តីចេះតែដើរយប់ជ្រៅប្តីចេះតែធ្វើបាបប្តីមិនឲ្យលុយកាន់ប្តីមិនឲ្យថាឃើញមុខយើងស្អប់មិនសូវល្អមិនសូវអីអញ្ចឹងណាកូនចេះតែដើរតែផ្ដេសតែផ្ដាស់អីចឹងទៅដោយញីដោយឈ្មោលអីចឹងទៅប្តីមិនស្រឡាញ់និយាយរួមស្អប់ប្រពន្ធត្រូវស្នេហ៍ត្រូវស្នោកត្រូវអីគេចឹងទៅអាចយកក្រមួនស្នេហ៍ស័ក្តិសិទ្ធនេះយកទៅលាបបានបងប្អូនគ្រាន់តែមុននឹងលាបលើកដៃឧទ្ទិសឋានសូមបារមីក្រមួនស្នេហ៍ដ៏ស័ក្តិសិទ្ធរបស់លោកគ្រូមហាជុំជួយឲ្យខ្ញុំនេះលាបទៅឲ្យប្តីខ្ញុំស្រឡាញ់OK បងប្អូនយកម្រាមដៃមកដាក់លើក្រមួននឹងបន្តិចមកឧទ្ទិសឋានហើយលាបលើចិញ្ចើមស្ដាំត្របកចិញ្ចើមស្ដាំខ្វោកចិញ្ចើមឆ្វេងខ្វាប់វេមាត់លើក្រោមជើងសក់ស្ដាំឆ្វេងលាបហើយមុជទឹកស្អាតលាបព្រឹបយកទៅប្តីឃើញស្រឡាញ់យើងណាមានមុនស្នេហ៍មានគេហៅថាសេចក្តីស្រឡាញ់ណាបាទហើយអញ្ចឹងបន្ទាប់មកទៀតពេលដែលលាបហើយអីហើយអញ្ចឹងមានមុនស្នេហ៍អញ្ចឹងមិនមែនថាជួយបានតែលើអ្នកបាទបានតែលើអ្នកអឺអឺស្នេហាទេ សម្រាប់អ្នកលក់ដូររកស៊ីសម្រាប់អ្នកប្រកបកិច្ចការងារអ្វីផ្សេងផ្សេងទៀតនោះក៏អាចប្រើប្រាស់បានដែរព្រោះយើងត្រូវទៅនិយាយជាមួយគេយើងត្រូវទៅចរចាជាមួយគេណាបកែខ្លាំងនោះសម្រាប់បងប្អូនកូនចៅសិស្សកូននោះដែលជាអ្នកលក់អនឡាញដែលជាអ្នកលក់ដីឡូដែលជាអ្នក marketing អ្នកទីផ្សារអីហ្នឹងគឺកូនចៅសិស្សគុណណាយកទៅលៀបទៅគឺល្អណាស់គឺជោគជ័យណាស់ហេងណាស់ណាចវាយនាយស្អប់យើងអត់សូវចូលចិត្តយើងទេគេចាក់គេរុកគេឆ្កឹះគេឆ្កៀលបងប្អូនលៀបកមួននឹងព្រឹបលៀបជ័យចវាយនាយស្រឡាញ់ឲ្យលៀបឲ្យជ័យណាបាទទៅនិយាយអីក៏គេស្រឡាញ់គេពេញចិត្តថាល្អណាស់អញ្ចឹងបងប្អូនចង់បាននៅកមួនដ៏ស័ក្តិសិទ្ធិនេះបងប្អូនសុំchat ចូល page ណាសួរគេថាអឺលោកគ្រូអើយបងមើលថាកមួននេះជាវមិនធ្វើមិនបានអីបានសួរព័ត៌មានបន្ថែមកមួននេះស័ក្តិសិទ្ធិណាស់ពិតជាស័ក្តិសិទ្ធិខ្លាំងមែនទែនណាអ្នកដែលបានប្រើប្រាស់កមួនស្នេហ៍នេះហើយគឺលន់មាត់សរសើរគ្រប់គ្រប់គ្នាប្តីស្រឡាញ់ប្តីអាណិតប្តីពេញចិត្តជោគជ័យណាបាទស្នេហ៍មុខប៉ុន្តែមិនមែនដាក់ទៅដើម្បីឲ្យគេមករត់តាមយើងទេគឺអ្វីស៊ីសងដែលយើងបួងសួងព្រោះអានេះបញ្ចុះនៅមហាស្នេហ៍ហើយបញ្ចុះនៅអ្វីដែលជោគជ័យហើយណាអញ្ចឹងបងប្អូន chat ចូល page សួរគេថាតើកមួនស្នេហ៍នេះតម្លៃប្រមាណអីប្រមាណអីប្រមាណណាគ្រប់ខេត្តគ្រប់ក្រុងគ្រប់និគមជនបទបងប្អូនណាមានអី chat សួរ page កុំ chat សួរនៅនឹងប្រយ័ត្នអ្នកដែលខលខូចឯងមកដល់អង្គុយកត់លេខហ្នឹងចូលទៅទេសួរយករបស់ផ្សេងយកទៅដាក់ហ្នឹងអាហ្នឹងអត់សូវជោគជ័យទេអញ្ចឹងបន្ទាប់មកទៀតសម្រាប់បងប្អូនកូនចៅដែលលក់ដូរអត់ដាច់ដែលអត់សូវមានហុងស៊ុយនិយាយរួមលក់អត់ដាច់មកអ្នកប្រកបចំនួនជួញដូរលក់ត្រីលក់ក្តាមលក់ខ្យងលក់ប្រហិតលក់សាច់ជ្រូកលក់គុយទាវលក់កាហ្វេលក់មាន់លក់ទាលក់អីទាំងអស់ណាបាទបើកឡានក្រុងបើកភោជនីយដ្ឋានបើករង្គសាលបើកមន្ទីរពេទ្យបើកអីក៏ដោយឲ្យតែថាបើកហើយលក់អត់ដាច់អត់ភ្ញៀវអត់ពលឺយ័ន្តស័ក្តិសិទ្ធិរបស់លោកគ្រូទី1យ័ន្តសារិកាលិនថោងអនេះយ័ន្តមហាលៀបសំទោសយ័ន្តសារិកាយ័ន្តអឺបាទយ័ន្តសារិកាលិនថោងប្រើទៅគេអាណិតគេស្រឡាញ់គេពេញចិត្តប្រើទៅគេជោគជ័យគេអាណិតគេស្រឡាញ់គេពេញចិត្តយ័ន្តមហាលៀបនេះបងប្អូនយ័ន្តមហាលៀបនេះប្រើទៅគឺបងប្អូនកាន់តែល្អកាន់តែហេងនៅក្នុងជីវិតមានលៀបមានជ័យមានលុយហូរចូលណាលក់ដូរអត់ដាច់រកស៊ីអត់បានលក់ស្ងាត់អ្នកដែលរកស៊ីចងការលុយអ្នកដែលរាប់លុយកូនកូនបំណុលចេះតែរត់ចោលចេះតែបោកប្រាស់បងប្អូនអាចជាវយ័ន្តស័ក្តិសិទ្ធិរបស់លោកគ្រូមួយឈុតយកទៅប្រើយ័ន្តមហាលៀបយ័ន្តសារិកាលិនថោងបាទកូនសារ៉ាវទីកៅខុលក៏ថាគាត់នៅដល់ស្រុកក្រៅបរទេសអាមេរិកនោះក៏គាត់ប្រើមានមានប្រសិទ្ធភាពដែរនៅកន្លែងធ្វើការរបស់គាត់អញ្ចឹងចង់ឲ្យលក់ដាច់ចង់ឲ្យធ្វើអីជោគជ័យបងប្អូនជាវយកទៅប្រើទៅពិតជាមិនខកបំណងទេណាយ័ន្តសារិកាលិនថោងហើយនឹងយ័ន្តមហាលៀបយកទៅប្រើចង់បាន chat ចូលនៅក្នុង page សួរនាំថាតម្លៃប្រមាណអីប្រមាណជាវយ៉ាងម៉េចយកទៅប្រើប្រាស់ទៅរបៀបប្រើងាយស្រួលណាស់យ័ន្តបត់បញ្ចូលគ្នាឲ្យទូចឹងមកដាក់តាមខ្លួនដាក់ក្នុងកាបូបដាក់ក្នុងកតាបដាក់តាមឡានដាក់តាមរថយន្តតម្លៃសួរក្នុង page ហើយអ្វីដែលសំខាន់តមសត្វឆ្កែអត់ឲ្យទទួលទានសត្វឆ្កែទេអត់ឲ្យទទួលទានអណ្ដើកទេអត់ឲ្យទទួលទានកន្ធាយទេណាតមឲ្យបានអណ្ដើកកន្ធាយសត្វឆ្កែតមឲ្យបានតមឲ្យបានអណ្ដើកកន្ធាយសត្វឆ្កែតមឲ្យបានកុំទទួលទានឲ្យសោះហើយបើតមមិនបានទេអានឹងទទួលទានអត់បានទេណាបាទទទួលទានអត់បានទេបើតមមិនបានទេមិនបាច់ប្រើយ័ន្តទេណាបាទអញ្ចឹងចង់បាន chat ចូល page ណាកូនចៅសិស្សគុណណាហេងហេងលៀបជ័យសុកចម្រើនហេងហេងជោគជ័យរីកចម្រើន កូនដែលចង់មកជួបលោកគ្រូចង់ដឹងពីជោគជតារាសីជីវិតលំអិតមកជួបបាន ទីតាំងលោកគ្រូស្ថិតនៅបូរីពិភពថ្មីជាប់ផ្សារទំនើបអ៊ីអន2ផ្ទះលេខ24ផ្លូវលេខ23សួរគេទៅថាផ្ទះណាផ្ទះលោកគ្រូមហាជុំណាបាទផ្ទះណាផ្ទះលោកគ្រូមហាជុំគេប្រាប់ហើយស្គាល់ហើយអញ្ជើញមកណាបងប្អូនណាបាទអញ្ជើញមកហើយឬមួយទេសួរគេទៅលេខទូរស័ព្ទកូនសិស្សលោកគ្រូមានតើ096 58 56 703 096 58 56 703បងប្អូនសួរទៅបាទបងប្អូនសួរទៅណា សួរទៅថាលុយកាក់នឹងគឺបាទសួរទៅថាយ៉ាងណាយ៉ាងណាអញ្ចឹងទៅណាបាទហើយអ្វីដែលសំខាន់បន្តទៅទៀតមិញនេះមើលដល់ឆ្នាំបានចំនួន4ឆ្នាំហើយអញ្ចឹងឆ្នាំបន្ទាប់គឺឆ្នាំវកណាបងប្អូនកុំមក comment ទម្លាក់លេខកុំមកអីណារឿងតម្លៃរឿងអីchat ចូល page គេមានអ្នកឆ្លើយហើយបើ chat គេមិនឆ្លើយយប់នឹងទេស្អែកគេឆ្លើយហើយណាអញ្ចឹងអត់អីទេកូនចៅសិស្សគុណបាទអញ្ចឹងឆ្នាំបន្ទាប់មកទៀតគឺលោកអ្នកដែលកើតនៅឆ្នាំវកឆ្នាំវកគឺជាឆ្នាំមួយ ក្នុងចំណោមឆ្នាំទាំង7ដែលនឹងមានលៀបដែលនឹងមានជ័យដែលនឹងហេងហេងនៅក្នុងរយៈពេលកន្លះខែចុងក្រោយនេះលោកអ្នកមានលៀបលោកអ្នកមានជ័យលោកអ្នកហេងហេងហើយលោកអ្នកសុខសប្បាយលោកអ្នកសុខចម្រើនបាទអញ្ចឹងឆ្នាំវកគឺជាឆ្នាំជោគជ័យឆ្នាំវកគឺជាឆ្នាំរីកចម្រើនសម្រាប់អស់លោកអ្នករយៈពេលកន្លះខែចុងក្រោយនេះលោកអ្នកដែលកើតឆ្នាំវកសូម comment លេខ544សូម comment លេខ544សូម comment លេខ544ហើយពណ៌សំណាងគឺមានពីរពណ៌មានពណ៌ខ្មៅហើយនិងពណ៌ខៀវលោកអ្នកដែលកើតឆ្នាំវកសូម comment លេខសំណាងគឺលេខ544ពណ៌សំណាងគឺពណ៌ខ្មៅនិងពណ៌ខៀវលោកអ្នកដែលកើតឆ្នាំវករយៈពេលកន្លះខែចុងចុងខែកញ្ញាឆ្នាំ2022នេះគឺលោកអ្នកនឹងមានលៀបលោកអ្នកនឹងមានជ័យលោកអ្នកសំប្រកបកិច្ចការងារអីគឺរមែងទទួលបានដោយសេចក្តីបំណងពងប្រាថ្នារបស់អស់លោកអ្នកណាបាទឆ្នាំវកជោគជ័យរីករាយការងារអ្វីអ្វីដែលរាំងស្ទះក៏ប្រែមកជាមានដំណោះស្រាយការងារអីដែលយើងរងចាំការងារអីដែលយើងកំពុងតែរងចាំមើលលទ្ធផលណាថាតើយ៉ាងម៉េចហើយណាការងារនឹងវាយ៉ាងម៉េចហើយវាជោគជ័យទេវារីករាយទេវាយ៉ាងម៉េចទេអានឹងក៏វានឹងមានដំណឹងមកគួរជាទីគាប់ចិត្តដែរណាលក់ដូរដាច់រកស៊ីមានបានឡើងបុណ្យឡើងស័កឡើងឋានៈឡើងតួនាទីជោគជ័យនៅក្នុងជីវិតណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំអឺវើកសូម comment លេខ544 share វីដេអូលោកគ្រូមហាជុំដាក់លេខ544ណាលោកអ្នកនឹងជោគជ័យលោកអ្នកនឹងរីករាយលោកអ្នកនឹងធ្វើអីគឺបានសំប្រកបអញ្ចឹងលេខសំណាង544ពណ៌សំណាងពណ៌ខ្មៅនិងពណ៌ខៀវណាឆ្នាំវកហ្នឹងគឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង7ដែលរាសីឡើងកប់ពពកនៅក្នុងចុងខែកញ្ញាឆ្នាំ2022នេះលោកអ្នកជោគជ័យលោកអ្នកហេងហេងលោកអ្នករីករាយធ្វើអីប្រកបអីគឺបានសំប្រកបទាំងការធ្វើដំណើរទៅទីចិត្តទីឆ្ងាយទាំងអឺសុខភាពទាំងសេចក្តីស្នេហាគឺពិតជាសំប្រកបគឺពិតជារីករាយគឺពិតជាជោគជ័យណាស់ប្រាថ្នាអីគិតអីគឺល្អប្រាថ្នាអីធ្វើអីក៏សំប្រកបរីករាយលុយហូរចូលណាខ្លាយទៅជាសេដ្ឋីអ្នកកើតឆ្នាំវកណាជោគជ័យហេងហេងទាំងអស់គ្នាចាប់ពីពេលនេះតរៀងទៅបាទបន្ទាប់ពីឆ្នាំវកខ្ញុំសូមទស្សទាយជូនដល់កូនចៅដែលឆ្នាំសំណាងបន្តទៀតគឺលោកអ្នកដែលកើតឆ្នាំចឆ្នាំចគឺលោកអ្នកគឺមានលៀបមានជ័យរយៈពេលកន្លះខែចុងក្រោយនេះដូចគ្នាលេខសំណាងដែលលោកអ្នកកើតឆ្នាំចគឺលេខ195ពណ៌សំណាងលោកអ្នកដែលកើតឆ្នាំចគឺពណ៌ទឹកប៊ិចគឺពណ៌ទឹកប៊ិចហើយនឹងពណ៌កោគីពណ៌ទឹកប៊ិចនិងពណ៌កោគីលេខសំណាង195ឆ្នាំចជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង7ដែលមានលៀបដែលមានជ័យដែលហេងហេងនៅក្នុងរយៈពេលកន្លះខែចុងក្រោយនេះណាបាទកន្លះខែចុងក្រោយនេះគឺជោគជ័យណាស់គឺហេងណាស់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំទាំងបាទឆ្នាំទាំងប្រមាណទៅកូនចៅឆ្នាំទាំង7ហ្នឹងហើយឆ្នាំចក៏ចូលរួមជាមួយនឹងហេងចូលរួមជាមួយនឹងជោគជ័យដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំចឆ្នាំចរយៈពេល7ថ្ងៃនេះចង់ជម្រាបជូនថាហេងណាស់ជោគជ័យណាស់រីករាយណាស់សម្រាប់ជីវិតរបស់លោកអ្នកលោកអ្នកធ្វើអីក៏បានជោគជ័យលោកអ្នកធ្វើអីក៏រីកចម្រើនលោកអ្នកតែងតែមិនសមប្រកបក៏ប្រែជាសមប្រកបឡើងវិញលោកអ្នក ដែលមិនសូវជោគជ័យក៏ប្រែជាជោគជ័យមកវិញអញ្ចឹងដើម្បីចង់បានជោគជ័យដើម្បីចង់បានរីករាយដើម្បីចង់បានសំប្រកបឆ្នាំច comment លេខ195 share វីដេអូលោកគ្រូមហាជុំដាក់លេខ195លោកអ្នកទទួលបានលៀបទទួលបានជ័យសុខសប្បាយណាស់ការធ្វើដំណើរទៅទីចិត្តទីឆ្ងាយការប្រកបទៅកិច្ចការអ្វីអ្វីគ្រប់យ៉ាងគឺល្អណាស់គឺប្រសើរណាស់គឺថ្លៃថ្លាណាស់ខ្ពង់ខ្ពស់ណាស់ឧត្តមឧត្តមណាស់ជោគជ័យណាស់រីករាយណាស់អញ្ចឹងសូមជូនពរដល់កូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំចសូមឲ្យមានលៀបសូមឲ្យមានជ័យសូមឲ្យប្រាថ្នានៅកិច្ចការអីឲ្យបានសម្រេចដោយសេចក្តីបំណងពងប្រាថ្នាចាប់ពីពេលនេះតរៀងទៅសម្រាប់លោកអ្នកដែលកើតឆ្នាំចលេខសំណាង195ពណ៌សំណាងគឺពណ៌ទឹកប៊ិចនិងពណ៌កគីធ្វើអីជោគជ័យធ្វើអីសំប្រកបណាស់រីករាយណាស់ស្រស់ថ្លាណាស់អ្វីអ្វីក៏ល្អអ្វីអ្វីក៏ជោគជ័យកូនម៉ាក់ឧត្តមក៏សួរថាឆ្នាំអ្វីខ្លះទៅលោកគ្រូទៅចូលមើលចាំឡាយចប់ចាំមើលសារឡើងវិញកូនដឹងដោយលំអិតដឹងដោយពឹស្ដាណាមិនឲ្យលោកគ្រូនិយាយឡើងវិញទេអញ្ចឹងកូនចៅដែលកើតឆ្នាំចណាអរគុណកូនសុកសុគន្ធធារីដែលបានអឺchat comment មកឲ្យកូនចៅបានដឹងណាអរគុណណាស់បាទបន្ទាប់មកទៀតឆ្នាំជាបន្ទាប់មកទៀតឆ្នាំដែលនឹងទទួលបានលៀបទទួលបានជ័យបន្តទៀតគឺកូនចៅសិស្សគុណដែលកើតនៅឆ្នាំរកាបាទឆ្នាំរកាលេខសំណាង100សុំទោសលេខសំណាងគឺលេខ688ពណ៌សំណាងដែលលោកអ្នកកើតឆ្នាំរកាគឺពណ៌ទឹកក្រូចហើយនឹងពណ៌ពងមាន់លោកអ្នកដែលកើតនៅឆ្នាំរកាគឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង7ដែលមានលៀបដែលមានជ័យដែលជោគជ័យដែលរីកចម្រើនរយៈពេលកន្លះខែចុងខែកញ្ញាឆ្នាំ2022នេះឆ្នាំនោះគឺឆ្នាំរកាលេខសំណាង688ពណ៌សំណាងគឺពណ៌ទឹកក្រូចនិងពណ៌ពងមាន់អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំអឺរកាសូមឲ្យលោកអ្នក comment លេខ688ពណ៌សំណាងពណ៌ទឹកក្រូចនិងពណ៌ពងមាន់នៅកន្លះខែចុងក្រោយនេះគឺលោកអ្នកមានលុយហូរចូលច្រើនណាស់ហេងណាស់ប៉ុន្តែរៀងហត់បន្តិចលោកអ្នកមានលុយហូរចូលច្រើនហេងណាស់ជោគជ័យណាស់ប៉ិនរៀងហត់បន្តិចណាអញ្ចឹងសូមឲ្យលោកអ្នកកូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំរកាហ្នឹងលោកអ្នកគឺមានលៀបលោកអ្នកគឺមានជ័យលោកអ្នកលក់ដូរដាច់លោកអ្នករកលុយបានលោកអ្នកសុខចម្រើនហេងហេងនៅក្នុងជីវិតអញ្ចឹងការងារជួញដូរមុខរបរផ្សេងផ្សេងគឺលក់ដាច់រកស៊ីមានបានលុយហូរចូលការងារចរចាកិច្ចការងារផ្សេងផ្សេងក៏ល្អក៏សមប្រកបអ្វីអ្វីដែលជោគជ័យក៏រីកចម្រើនអ្វីអ្វីដែលសមគឺល្អរីករាយណាស់អញ្ចឹងឆ្នាំរកាគឺជោគជ័យឆ្នាំរកាគឺរីករាយឆ្នាំរកាគឺមានលុយហូរចូលជោគជ័យរីករាយលុយហូរចូលសុវត្ថិភាពការធ្វើដំណើរហើយសេចក្តីស្នេហាក៏ផ្អែមល្ហែមក៏ល្អុកល្អឿនជាមួយគ្នាក៏រីករាយជាមួយគ្នាអត់មានអីដែលគិតថាអូមានការរាំងស្ទះមានការលឹះលួសអីទេអត់មានទេអញ្ចឹងរីករាយល្អជោគជ័យរីកចម្រើនហេងហេងនៅក្នុងជីវិតហេងហេងនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់លោកអ្នករកាលេខសំណាង688ពណ៌សំណាងគឺមានពណ៌ទឹកក្រូចនិងពណ៌ពងមាន់ហេងណាស់សបាយណាស់សុខណាស់មានលុយហូរចូលច្រើនណាស់ជោគជ័យខ្លាំងណាស់អ្វីអ្វីក៏ល្អអ្វីអ្វីក៏រីករាយជោគជ័យដែរល្អណាស់សំប្រកបណាស់ណាអញ្ចឹងពីថ្ងៃនេះទៅលោកអ្នកដែលកើតនៅឆ្នាំរការហូតដល់ដាច់ខែ9លោកអ្នកមានលុយហូរចូលច្រើនលោកអ្នកជោគជ័យច្រើនសบายចិត្តច្រើនសំប្រកបច្រើនធ្វើអីក៏ជោគជ័យធ្វើអីក៏រីកចម្រើនមានលុយហូរចូលច្រើនហូរហៀណាបាទអញ្ចឹងជោគជ័យរីកចម្រើនសំប្រកបធ្វើអីក៏ល្អធ្វើអីក៏បានធ្វើអីក៏សំណាងធ្វើអីក៏ជោគជ័យដែរអញ្ចឹងអ្នកកើតឆ្នាំរកាគឺល្អណាស់ជោគជ័យណាស់ហើយអ្វីដែលខ្ញុំបានទូទាយនៅក្នុងរាត្រីនេះឆ្នាំទាំង7ដែលរាសីឡើងកប់ពពករយៈពេលចុងខែកញ្ញាឆ្នាំ2022នេះបានជំរាបរៀបរាប់រាយរាប់ប្រាប់សេចក្តីជូនដល់បងប្អូនកូនចៅសិស្សគុណទាំងចិត្តទាំងឆ្ងាយទាំងក្នុងទាំងក្រៅប្រទេសគឺបានល្អណាស់បានសំប្រកបណាស់បានរីករាយណាស់ជោគជ័យហើយល្អហើយណាចឹងខ្ញុំសូមជូនពរដល់កូនចៅទាំងអស់ដោយជួបតែនឹងសំណាងល្អជួបតែនឹងជោគជ័យសំប្រកបធ្វើដំណើរកិច្ចការអីគឺល្អគ្រប់យ៉ាងទាំងអស់ ហើយខ្ញុំចង់ជំរាបជូនថាលោកអ្នកដែលមិនមានឆ្នាំក្នុងចំណោមឆ្នាំទាំង7ហ្នឹងក៏សូមទទួលយកពរជ័យពីទសបារមីវត្ថុស័ក្តិសិទ្ធិដែលតាមថែរក្សាលោកគ្រូមហាជុំសូមឲ្យបារមីទាំងអស់លោកយាងចុះមកប្រសិទ្ធិពលិកាឲ្យពរឲ្យជ័យជូនដល់កូនចៅប្រុសស្រីទាំងអស់សូមឲ្យបានសុខសំប្រកប សូមឲ្យលោកអ្នកមានលៀបមានលុយហូរចូលសូមឲ្យលោកអ្នកទទួលបាននៅប្រសិទ្ធពរជ័យបវរបវរសុខមហាប្រសើរពីសំណាក់ទេវតាទាំង10000លោកធាតុបារមីព្រះឥន្ទព្រះព្រហ្មព្រះយមរាជព្រះយមបាលសូមឲ្យលោកអ្នកទាំងអស់បានសំប្រកបមានលុយកាក់ហូរចូលមានសេចក្តីសុខคล้ายទៅអ្នកមានคล้ายទៅជាសេដ្ឋីគ្រប់គ្រប់គ្នាលោកគ្រូមហាជុំសូមអរគុណសូមគោរពលា